ថ្ងៃដែលព្រះអង្គមើលទៅឃើញប្រមាណមើលទៅឃើញកសបៈនៅឯបពលិកុហាកំពុងតែមានអាពាធយ៉ាងធ្ងន់ព្រះអង្គបាត់អំពីសកណ្ឌកតនាវត្តវេលវត្តទៅបដោះស្ថាននៅនឹងបពលិកុហាដែលព្រះមហាកសបៈកំពុងតែអាពាធពេលដែលព្រះអង្គបដោះស្ថានហើយព្រះអង្គទ្រង់ត្រាស់សួរចំពោះព្រះមហាកសបៈថាមនាលកសបៈយ៉ាងម៉េចទៅអាការៈរោគរបស់អ្នកតើអាចប្រព្រឹត្តប្រមចរិយាកើតទៀតទេតើកម្លាំងរបស់អ្នកអាចប្រព្រឹត្តទៅដើម្បីបណ្ឌបាតបានទៀតទេតើកម្លាំងរបស់អ្នកអាចប្រព្រឹត្តទៅប្រាថ្នាដើម្បីប្រោះពពួកសពសัตว์បានទៀតទេក្នុងព្រះអធកថាបរមត្ថទីបនីលោកបញ្ជាក់ថាព្រះមហាកស្សបៈពេលនោះត្រង់ត្រាស់តបជាមួយនឹងព្រះដ៏មានពភៈថាបើពិតព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គពេលនេះកំពុងតែមានរោគអាពាធយ៉ាងខ្លាំងក្លាព្រះអង្គទុក្ខវេទនាកើតមានឡើងសេចក្តីលំបាកកើតមានឡើងសំបីតែកម្លាំងបកាយពលក៏មិនអាចប្រព្រឹត្តទៅត្រត្រង់នៅខ្លួនឯងបានពេលនោះព្រះដ៏មានពភៈជាអង្គម្ចាស់ព្រះអង្គត្រង់ត្រាស់ថាមនាលកស្សបៈសម្ពោឆង្កៈទាំងឡាយ7ប្រការសម្ពោឆង្កៈទាំងឡាយ7ប្រការនេះបើបុគ្គលណាបានធ្វើហើយបានស្ដាប់ហើយបានយកទុកក្នុងចិត្តដោយរឿយរឿយហើយបុគ្គលនោះនឹងបានត្រាស់ដឹងបុគ្គលនោះនឹងបានធ្វើអជាច្បាស់នៅព្រះនិព្វានមនាលកស្សបៈសម្ពោឆង្កៈ7នោះយ៉ាងម៉េចសម្ពោឆង្កៈ7នោះទី1គឺសតិទី2ធម្មវិជ្ជៈទី3បសុទ្ធិទី4វិរិយៈទី5បៃតិទី6អុបេខានិងទី7សមាធិណាហ្នឹងហើយពេលដែលព្រះអង្គទ្រង់ត្រាស់អញ្ចឹងអាត្មាឃើញក្នុងសម្ពោឆង្កៈគឺជាធម៌ការត្រាស់ដឹងទាំងឡាយ7ប្រការធម៌ហ្នឹងឯងសំដែងទៅមហាកស្សបៈជារោគណាញាតិចឹងញោមចាំស្ដាប់ទៅឲ្យលោរោគបាត់បន្តិចណាញោមណានឹងអាត្មាលើកឡើងសម្ដែងដែលព្រះអង្គទ្រង់ប្រកាសសម្ដែងនៅនឹងបពលិកុហាសម្ដែងប្រារព្ធជាមួយនឹងព្រះមហាកស្សបៈដែលព្រះអង្គកំពុងតែអាពាធពេលនោះអាពាធធ្ងន់អាពាធធ្ងន់ហើយអាចនឹងស្ដាប់នៅសម្ពោឆង្កៈទាំងឡាយ7ប្រការនឹងបានឥឡូវញោមចាំស្ដាប់ម្ដងណាញោមណាយើងមិនមែនកស្សបៈទេណាញោមយើងនឹងជាប្រតិជនធម្មតាទេអញ្ចឹងក្នុងពោឆង្កៈទាំងឡាយ7ទី1គឺសតិព្រះអង្គទ្រង់បានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណក្នុងពោធិបក្ខយៈធម៌ទាំង32ប្រការក៏មានពោឆង្កៈ7ក្នុងទីដងដែរបើអត់ពោឆង្កៈហ្នឹងក៏អត់បានត្រាស់ដឹងនៅធម៌បើអត់ពោឆង្កៈហ្នឹងក៏ព្រះអង្គមិនបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធបុគ្គលឯកលើលោកដែរអញ្ចឹងក្នុងចំណុចហ្នឹងព្រះអង្គបញ្ជាក់ទី1គឺសតិមានសេចក្តីភ្ញាក់រលឹកញាតិញោមអើយភ្ញាក់រលឹករឿយរឿយញាតិញោមសតិព្រះអរិយបុគ្គលផ្សេងតែយើងនិយាយរឿងសតិយើងជាប្រតិជនណានិយាយរឿងសតិនឹងភ្ញាក់រលឹកដោយរឿយរឿយក្រើនរលឹកដោយខ្លួនឯងធរនោះព្រះអង្គសម្ដែងជាមួយកស្សបៈព្រះមហាកស្សបៈតែអាត្មាលើកសម្ដែងនេះជាមួយញាតិញោមត្រង់សតិដែលថាឲ្យមានសតិឲ្យជាប់លាប់ភ្ញាក់រលឹកបានរលឹករឿយរឿយពេលនេះញោមកំពុងធ្វើអី
ញ៉ាញោមណែញោមរលឹករឿយរឿយពេលនេះខ្ញុំកំពុងធ្វើអីហើយពេលនេះខ្ញុំអាយុប្រមាណហើយហើយមួយថ្ងៃនេះខ្ញុំបានតន្ទិញពុទ្ធោប្រមាណម៉ាត់ហើយជេរចៅខ្ញុំប្រមាណម៉ាត់ណាញាតិញោមណាញោមនឹងរលឹកអញ្ចឹងរបៀបរលឹកឯងគឺមានសតិរលឹកបានអញ្ចឹងតើខ្ញុំបានប្រព្រឹត្តសក្តីល្អអត់ទេតាំងពីបើកភ្នែកមកឥឡូវចិត្តបាត់ភ្នែកវិញហើយបើកភ្នែកតាំងពីព្រឹកមករហូតដល់យប់ហ្នឹងតើធ្វើសក្តីល្អប៉ុន្មានតែញាតិញោមបើលោកអត់ទេអញ្ចឹងអត់បាននឹកឃើញទេមែនទេញោមណាឥឡូវយើងសម័យមកព្រឹកមិញយើងបើកភ្នែកឲ្យបាត់ទៅវិញហ្នឹងធ្វើបាបប្រមាណបុណ្យប្រមាណមកព្រឹកហ្នឹងញាតិញោមចាំមើលដល់ពេលបាត់ភ្នែកទៅវិញមុននឹងបាត់តើមុននឹងបាត់ហ្នឹងពួមនាំយកនៅធေါ်ទៅជាមួយឬក៏អត់សូមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ប្រវត្តិព្រះមហាសាវកជាបន្តទៀតសូមអនុមោទនីនៅធေါ်ទៅជាមួយឬក៏អត់ចឹងឲ្យបានអាត្មាដាក់ធေါ်ពេលយប់ឲ្យស្ដាប់មុនសម្រាប់ណាញាតិញោមអត់ពេលយើងបិទនៃសម្រានទៅមានធေါ်ស្ដាប់ហើយអាត្មាដាក់ថ្ងៃត្រង់មួយទៀតម៉ោង12ម៉ោង1ហ្នឹងពេលសម្រាប់ពីការងារនឹកឃើញធေါ်ផងហើយចាំធ្វើការទៀតណាញាតិញោមដាក់ព្រលឹមឡើងរាល់ថ្ងៃហ្នឹងបើកភ្នែកហើយស្ដាប់ធေါ်ចប់គឺព្រឹកព្រលឹមឡើងបើកភ្នែកឡើងសូមឲ្យមានធေါ်ថ្ងៃត្រង់មានធေါ်ពេលយប់មានធေါ်ដឹងល្អមិនទេញោមណាមែនមែនហើយដែរស្ដាប់ទេពេលព្រឹកថ្ងៃត្រង់ស្ដាប់ទេយប់ស្ដាប់ទេអញ្ចឹងសុំឲ្យពេលបើកភ្នែកពេលសម្រាប់ពីការងារថ្ងៃត្រង់និងពេលមុនបិទភ្នែកវិញសុំឲ្យមានធေါ်គឺមានសតិជាប់លាប់ជានិច្ចសតិជាថ្នាំព្យាបាលចិត្តពូកែស័ក្តិសិទ្ធិខាងបើកបោជន់ខ្វះស្មារតីខ្វះធေါ်ល្អដោយដំរីអត់មកផ្គរអត់ភ្លៀងព្រោះហ៎ដែលលឺផ្គរអត់ភ្លៀងហ្នឹងញាតិញោមគោខ្លះគោប្រឆោតមនុស្សលោករាន់តែលឺក្តាំងក្តាំងញោមសាស្រូវអស់ញាតិញោមលឺក្តាំងក្តាំងញោមប្រមូលកៅទុកអស់លឺក្តាំងក្តាំងញោមលៀងទឹកពីងចាក់ចោលអស់ស្រាប់តែអត់ភ្លៀងខឹងឯងញាតិញោមមេឃតែញាតិញោមខឹងមេឃឯងអត់ខឹងឯងព្រោះមេឃទោះមិនខឹងក៏មានគេខឹងជួសដែរភ្លៀងពេកគេថាភ្លៀងពេកនេះបន់ថ្ងៃហ្នឹងអញ្ចឹងភ្លៀងខែផ្សេងអត់ភ្លៀងឯងញាតិញោមហើយមួយទៀតពេលរាំងពេកគេបន្ទោសមេឃទៀតអត់ព្រមភ្លៀងរាំងដីស្ងួតហែងងាប់សទូងងាប់សណាប់អស់ហើយកន្លែងនៅសម្បូរទឹកភ្លៀងនោះភ្លៀងបើកភ្នែកភ្លៀងបើកភ្នែកភ្លៀងអញ្ចឹងត្រូវចិត្តទេញោមណាណាញោមណាត្រូវចិត្តទេញាតិញោមដូច្នេះត្រង់តែសតិជាថ្នាំព្យាបាលចិត្តពូកែស័ក្តិសិទ្ធខាងបើកបោបើកបនឹងបើកបព្យាបាលចិត្តញាំងចិត្តឲ្យបើកបរូបកាយពេលខ្លះចិត្តយើងបើកវាខ្វះអសតិនឹកឃើញនឹងឯងក៏ប្របាក់ដែរណាញាតិញោមអាត្មាមិននិយាយរឿងបើករថយន្តបើកឡានបើកម៉ូតូអីទេអាត្មានិយាយរឿងសតិព្យាបាលចិត្តឲ្យចិត្តនឹងពូកែស័ក្តិសិទ្ធណាខាងបើកបញោមមកពីផ្ទះមកដល់នឹងក្រំចិត្តអ្នកបើកមកឲ្យញោមអីញោមចិត្តញោមតែអ្នកឲ្យមើលឆ្វេងមើលស្ដាំឆ្លងខ្នល់ហ្នឹងចិត្តញោមតែអ្នកញាំងពីផ្ទះឲ្យមកដល់ហ្នឹងចិត្តញោមទេអ្នកញាំងកាយទាំងមូលឲ្យមកដល់ហ្នឹងបើចិត្តចង់ដេកដេកបាត់លក់សមុខទៀតញោមណាណែណែហើយបើសិនជាចិត្តអត់បើកបោរូបកាយបើយើងអត់មកទេហើយបើថាចង់មកជំនះណាមកមកទាំងធុញទ្រាន់ក៏ប្របាក់មើលមុខដែរណាញាតិញោមអ្នកមកទាំងមុខធុញទ្រាន់ក៏នៅមើលមុខដឹងតែហ្មងណាញាតិញោមដឹងហ
ហើយអ្នកចង់ស្ដាប់ធម៌នឹងមើលមុខដឹងតែហ្មងមិនលោកប៉ាឡោអួតទេព្រោះលោកទេរាល់ថ្ងៃមើលមុខដឹងអញ្ចឹងតែហ្មងញាតិខ្ញុំមុខមួយមុខចង់ស្ដាប់ធម៌មុខមួយមុខនឹកផ្ទះមុខមួយមុខគិតដល់កូនមុខមួយមុខគិតរឿងជាពាក់គេញាតិខ្ញុំមានច្រើនមុខណាស់ប៉ុន្តែថ្មច្រើនជូនញាតិខ្ញុំឲ្យដឹងតារឿងជាពាក់លុយគេរឿងកើតទុកជាមួយកូនរឿងរោគស៊ីមិនបានរឿងឈឺរឿងស្កាត់ទុកនៅផ្ទះមកនេះមកយកធေါ်យកទៅព្យាបាលណាញាតិខ្ញុំណាណាស់ញោមយកធေါ်នេះជាបាយចិត្តឲ្យពូកែខាងបើបោបើបោញាំងចិត្តឲ្យប្រព្រឹត្តតាមផ្លូវអថាងគីកមៈផ្លូវសមាទិដ្ឋិឲ្យសតិហ្នឹងណាពូកែស័ក្តិសិទ្ធខាងបើបោអ្នកដែលបើករថយន្តក្តីអត់សតិបុកគ្នាមែនមែនញោមអ្នកដែលធ្វើការអ្នកដែលរៀនសូត្រអ្នកដែលធ្វើជាងអ្នកដែលធ្វើក្រុមហ៊ុនត្រូវកែបុគ្គលិកអត់សតិធ្វើកើតថ្មទេសនាអត់សតិរលឹកបាននឹកឃើញធေါ်ទេឲ្យញោមស្ដាប់មិនបានញោមស្ដាប់ធေါ်អត់សតិក្នុងខ្លួនមិនដឹងតែលោកទេពីធေါ်អីណែញាតិញោមណាចឹងសតិនឹងពកែស័ក្តិសិទ្ធខាងបើកបោជន់ខ្វះស្មារតីហើយខ្វះធေါ်ល្អដោយតម្រៃអត់មកផ្គរអត់ភ្លៀងជន់ដែលខ្វះស្មារតីបានន័យថាខ្វះស្មារតីគឺអត់មានសតិហើយខ្វះធម៌ល្អគឺកុសលធម៌ហើយបើអត់ស្មារតីអត់ធម៌ល្អដោយតម្រៃអត់មកហើយផ្គរអត់ភ្លៀងតម្រៃអត់មកបង្ហាត់អត់មកដើរតាមអីហ្នឹងនៅតាមតំណើងណាញាតិញោមហើយបើមានមកមានអីគ្រាន់តែរាំឲ្យមើលបន្តិចសើលុយតម្រៃញាតិញោមដឹងហ៎បើមិនជឿទៅភ្នំតម៉ៅឲ្យវារាំលំមើលមើលបំអត់លុយចាំមករាំចោះញាតិញោមណាញោមណាតម្រៃនៅវត្តភ្នំហ្នឹងដែលអាចឲ្យមនុស្សជីបានមានមអ្នកបជាញាតិញោមបើអត់មស្មារតីមនុស្សទៅទុំពីលើកើតញោមបំបល់រត់ផ្លែអាណត្តិអណៃញាតិញោមណាដូច្នេះបើសិនជាមនុស្សខ្វះស្មារតីហើយខ្វះធម៌ល្អដោយតម្រៃអត់មផ្គរអត់ភ្លៀងក៏បានត្រឹមតែមកផ្គរតែមិនបានភ្លៀងឲ្យញាតិញោមញោមបានត្រឹមតែជាមនុស្សតែមិនមានសេចក្តីល្អក្នុងខ្លួនក៏អត់ល្អដែរណាញាតិញោមណាញោមអើយដូច្នេះធ្វើសតិឲ្យតាំងមាំឲ្យបានញាតិញោមនឹកឃើញជានិច្ចនឹកមួយទៀតនឹកថាអាត្មាអញអាយុប្រមាណហើយញោមនឹកអញ្ចឹងណាអាត្មាអញឥឡូវអាយុប្រមាណហើយណោអីកាមុន3 10ឥឡូវ62បាទតែញាតិញោមកាមុនដូចទៅនៅកមុំថ្មីថ្មីកលាស់ថ្មីថ្មីឥឡូវនេះស្រាប់ចិត្តជាងបាទមែនទេញាតិញោមពេលដែលញោមនឹកឃើញអញ្ចឹងនឹកឃើញអោបើអញចាស់ទៅហើយពេលឯណាដើរនិយាយដើមគេទៀតពេលឯណាដើរផឹកស្រាពេលឯណាដើរលេងបៀពេលឯណាដើរធ្វើបាបធ្វើបាណាតិបាតសម្លាប់សត្វសម្លាប់ពលរដ្ឋពេលឯណាដើរកັບគេងប្រវាញ់គេបើអាត្មាអញចាស់ពេលអាត្មាអញចាស់ត្រូវលះបង់ចោលអស់សតិនឹកឃើញអញ្ចឹងញាំងសេចក្តីល្អកើតមានបានតែបើអត់នឹកឃើញទេគេថាមនុស្សអត់សតិញាតិញោមដែរលើពាក្យថាមនុស្សអត់សតិហ៎គេហៅមនុស្សលប់សតិដែលលើហ៎ញាតិញោមអាលប់សតិហ្នឹងខោបាំងនៅកកហ៎ញាតិញោមដឹងហ៎ចង់ហ៎ញាតិញោមចង់លប់សតិហ៎ចង់ខ្វះសតិហ៎បើមិនចង់ខ្វះសតិចម្រើននៅសតិនឹងឯងប្រឹងយកនៅព្រះធម៌មកជាគ្រឿងពិចារណាណាស់ញាតិញោមណាពោឆាងគៈទាំងឡាយ7ក្នុងចំណុចទី1ព្រះដ៏មានវិភាព្រះអង្គប្រកាសសម្ដែងជាមួយនឹងកាសព្រះមហាកាសបៈគឺក្នុងពោឆាងគៈហ្នឹងចំណុចទី1
គឺសំដែងឲ្យមានសតិតាំងមាំចង់បញ្ជាក់ថាទោះបីព្រះមហាកាសបៈអាពាធយ៉ាងណាក៏ដោយកម្លាំងចុះខ្សោយក៏ដោយតែកុំឲ្យរុញរាដាក់សតិចោលលែងនឹកឃើញខ្វះការប្រណិប័តខ្វះធ្វើសក្តីល្អខ្វះចម្រើនចិត្តមេត្តាខ្វះចម្រើនចិត្តដែលជាចិត្តដែលមានសោមនស្សរីករាយក្នុងកុសលធម៌ចឹងបានព្រះអង្គទ្រង់ប្រកាសសំដែងនឹងណាញាតិញោមនឹងចំណុចទី1ចំណុចទី2ធម្មវិជ្ជៈបានន័យថាឆ្លោះបញ្ចាំងនៅធម៌ឬវិនិច្ឆ័យនៅធម៌បានថ្មាអត់លើកឡើងនៅធម៌ជ្រៅឬក៏នៅធម៌ដែលព្រះអង្គសំដែងប្ររពលើព្រះអរិយបុគ្គលទេថ្មាលើកឡើងបញ្ជាក់នៅធម៌សម្រាប់ពុទ្ធជនឆ្លោះបញ្ចាំងនៅធម៌វិនិច្ឆ័យនៅធម៌បានបានន័យថាញោមស្ដាប់ធម៌បានចេះធម៌បានដឹងធម៌បានយល់ធម៌បានញោមអាចយកធម៌ហ្នឹងមកឆ្លោះបញ្ចាំងសម្រាប់ខ្លួនឯងយកធម៌ហ្នឹងមកឆ្លោះបញ្ចាំងសម្រាប់ឲ្យមនុស្សផងគ្នាយកធម៌ហ្នឹងយកមកវិនិច្ឆ័យតើធម៌នេះដែលព្រះអង្គធម្មកថាសម្ដែងទៅត្រូវទេធម៌ហ្នឹងដែលលោកទេសនាមកហ្នឹងប្រសើរទេត្រឹមត្រូវទេរីករាយគួរនឹងប្រណិប័តតាមទេយើងឆ្លោះបញ្ចាំងឲ្យឃើញហើយតើធម៌នេះត្រឹមត្រូវតាមហេតុផលមែនធម៌នេះត្រឹមត្រូវតាមហេតុផលដែលលោកបានបញ្ជាក់មែនដូច្នេះសំត្រូវតាមពុទ្ធដីកាដែលខ្ញុំធ្លាប់ចេះខ្ញុំធ្លាប់អានខ្ញុំធ្លាប់ស្ដាប់ខ្ញុំធ្លាប់ដឹងមែនឆ្លោះបញ្ចាំងមកអញ្ចឹងញាតិញោមបើសិនយេតាធម៌នេះមិនត្រូវទេវិនិច្ឆ័យទៅឃើញថាគ្មានហេតុវិនិច្ឆ័យទៅឃើញថាគ្មានផលក៏មិនគប្បីនឹងបដិបត្តិដែរឲ្យចេះធម៌ដល់ថ្ងៃចេះវិនិច្ឆ័យអញ្ចឹងតែញាតិញោមញោមណាញោមចេះធម៌សប្តាហ៍ថ្ងៃហ្នឹងឲ្យមានបញ្ញាណាស្ដាប់ធម៌បានឲ្យមានបញ្ញាមានបញ្ញាមកធ្វើអីយកមកវិនិច្ឆ័យត្រង់ចំណុចដែលញោមប្រុងធ្វើណាប្រុងទៅថ្វាយអង្គមព្រះធម្មមឹកហ្នឹងឲ្យគិតខ្លួនឯងតើធម្មមឹកមានអត់តើគិតអញ្ចឹងណាញាតិញោមឲ្យវិនិច្ឆ័យតើមានទេធម្មមឹកហ្នឹងចង់ទៅរកគេស្រោចទឹករកគេរំដោះគ្រោះហ្នឹងពិចារណាមើលតើវារួចទេអារំដោះគ្រោះហ្នឹងរួចទេស្រោចទឹកហ្នឹងរួចទេវាយពីងហ្នឹងព្រោះយើងគិតបើយើងគិតថាវាមិនរួចទេអញ្ចឹងត្រង់ដែលថាធម្មវិជ្ជៈនេះវិភាកវិនិច្ឆ័យឆ្លោះបញ្ចាំងនៅធម៌ហ្នឹងឲ្យច្បាស់ចំពោះព្រះអរិយបុគ្គលទាំងឡាយលោកប្រាសចាកនៅធម៌ហីអ្នកធម៌ធម៌ថោកទាបយកនៅឧត្តមធម៌ធម៌ដ៏ថ្លៃថ្លាធម៌ដ៏ពងពោះធម៌ដែលមិនជាប់ជំពាក់ឋានៈលោកយៈទេណាញាតិញោមចេះវិភាគអញ្ចឹងបាល់ព្រមដោយបញ្ញាញាតិញោមយកធម៌យកមកវិភាគយកធម៌មកឆ្លោះបញ្ចាំងឲ្យច្បាស់ខ្លួនឯងធម៌ហ្នឹងយើងមិនចាំបាច់តឆ្លោះបញ្ចាំងសម្រាប់អ្នកដតីទេបញ្ចាំងត្រឹមតែខ្លួនញោមហ្នឹងក្នុងដៃក្នុងជើងក្នុងភ្នែកក្នុងត្រចៀកក្នុងច្រមុះក្នុងដាតក្នុងកាយក្នុងចិត្តតើសពថ្ងៃហ្នឹងខ្លួនឯងធ្វើអីខ្លះហើយតើក្នុងរាជរាងកាយខ្លួនឯងសពថ្ងៃហ្នឹងតើសេចក្តីល្អនិងសេចក្តីអាក្រក់មានប៉ុន្មានដឹងខ្លួនឯងណាញាតិញោមជឿតែដឹងឯងញោមជឿតែដឹងអត់ញោមជាញោមអង្គុយលើកៅអីហ្នឹងគ្មានដឹងគេដឹងហែញោមញោមអាចវិភាគថាកាលនោះបាបប្រមាណឥឡូវហ្នឹងបនប្រមាណតើចិត្តខ្លួនឯងរាល់ថ្ងៃហ្នឹងទន្គិចអីខ្លះដែលអាសាដែលឆ្លោះគេញាតិញោមតើចិត្តខ្លួនឯងហ្នឹងប៉ះអីខ្លះច្រើនតែជេរចោលប្រោរប្រោរហ្នឹងតើចិត្តខ្លួនឯងហ្នឹងថ្នាំងថ្នាក់អីខ្លះច្រើនតែនិយាយរឿងអត់ប្រយោជន៍រុយរីអត់ប្រយោជន៍តើខ្លួនឯងហ្នឹងវាថ្នាំងថ្នាក់អីខ្លះពេលដែលស្ដាប់ធម៌ផ្សេងពេលដែលលែងស្ដាប់ធម៌ផ្សេង
ថ្មែជឿញាតិញោមទាំងអស់គ្នានឹងមិនមែនចិត្តដូចគ្នាទេញាតិញោមញោមខ្លះប៉ះទៅផ្នែកខាងតោសចរិតប៉ះទៅប្រាវណាញោមមកពីវត្តក៏ដែរមកពីវត្តស្អាតបាតក៏ដែរឲ្យតែយើងប៉ះទាំងគេតិចឆេះតិចឡើយណាញោមណាមែនមែននឹងថ្មថាខ្លះដែរណាញាតិញោមអញ្ចឹងយកមកវិភាគវិនិច្ឆ័យនៅធម៌ដោយធម្មវិជ្ជៈនេះគឺវិភាគឆ្លោះបញ្ចាំងនៅធម៌ឲ្យច្បាស់ធនណាជានិស័យផ្នែកខាងបុថុជនធនណាជាវិស័យផ្នែកខាងអរិយបុគ្គលហើយធនណាទៀតជាវិស័យផ្នែកខាងការត្រាស់ដឹងរហូតដល់ព្រះនិព្វានណាញាតិញោមនេះចំណុចទី2ក្នុងពោជង្គៈធរទាំងឡាយ7ចំណុចទី3ទី3វិរិយៈមើលសួរយាយតិចមើលវិរិយៈប្រែថាម៉េចមើលតាតាកំអោយប្រយ៉ងសួរយាយយាយតិចតាគ្នាយើងដឹងតែចេះហើយវិរិយៈប្រែម៉េចខ្ញុំខ្ញុំខ្ញុំម៉េចមិនខ្ញុំខាងនេះវិរិយៈប្រែម៉េចខ្ញុំថាម៉េចជាយាមហ្នឹងចេះតែពីរអ្នកគត់តែតាតាដឹងតែចេះណាវិរិយៈហ្នឹងគេច្រើនយកតែនិយាយភាសាខ្មែរថាមានវិរិយៈភាពដែរលឺហ្នឹងខ្ញុំហ្នឹងជាយាមអញ្ចឹងប្រែមកជាយាមហ្នឹងឯងហើយគ្រាន់តែជាយាមដឹងផងទៅនៅពីណាគេឲ្យទៅហើយញាតិញោមតើអញ្ចឹងវិរិយៈនេះគឺព្យាយាមព្យាយាមនឹងដោយជាព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់មិនមែនព្រះអង្គព្យាយាមត្រឹមតែមួយខណៈទេញាតិញោមមើលរាប់តាំងពីជាទី1រហូតយើងបានសិក្សាហើយបានដឹងហើយបានជ្រាបហើយតើព្រះអង្គព្យាយាមយ៉ាងណាដើម្បីស្វែងរកនៅមុខធរត្រាស់ដឹងនៅធរទៀតជាតិចុងបញ្ចប់ហ្នឹង45ព្រះវស្សាព្រះអង្គមានពេលអវត្តមានទេពុទ្ធកិច្ចព្រះអង្គ5ប្រការញាតិញោមពេលព្រឹកបណ្ឌបាតក៏អត់ដែលខានពេលថ្ងៃរសៀលព្រះអង្គទេសនាប្រោះសពសត្វក៏អត់ដែលខានពេលប្រលប់ព្រះអង្គឲ្យអវត្តភិក្ខុសង្ឃក៏អត់ដែលខានពេលកណ្ដាលត្រៀតទេវតាមកដោះវាសនាជាមួយនឹងព្រះដ៏មានវិភាកក៏ព្រះអង្គដោះវាសនាឲ្យទេវតាពេលចិត្តភ្លឺក៏ព្រះអង្គប្រមាលមើលបដិស័យសត្វទៀតអត់មានដែលខានទេប្រយោជន៍អីព្យាយាមដើម្បីជាប្រយោជន៍ដល់សពសត្វព្យាយាមលះបង់នៅពេលវេលាខ្លះជាតិខ្លះព្រះអង្គលះបង់រីកសម្បត្តិចូលទៅកាន់ភ្នោះបោះជាបព្វជិតដើម្បីស្វែងរកមុខកធត្រាស់ដឹងនៅធោះដោយសេចក្តីព្យាយាមយើងមិនបាច់ចាំនិយាយដល់វិរិយៈភាពដល់ខ្លាំងក្លាទេញាតិញោមគ្រាន់តែព្យាយាមអាចទ្រាំស្ដាប់ធម៌ប៉ុណ្ណឹងចប់នឹងអស់ចាហើយណាញោមណាណាញោមអស់ចាហើយឲ្យតែព្យាយាមបាត់ជើងទៅចប់លោកទេក៏មកត្អូញលោកប៉ាឡោទេនោះទេដល់ហើយភ្លៀងម្លឹងហើយអត់ចប់ទៅរាំងភ្លៀងទៀតណាអាហ្នឹងយើងតស៊ូឲ្យបានទ្រាំឲ្យបានព្យាយាមនឹងព្យាយាមតាំងពីធ្វើទៀនព្យាយាមតាំងពីធ្វើសិលព្យាយាមតាំងពីធ្វើភាវនាព្យាយាមតាំងពីចម្រើននៅមេត្តាភាវនាគឺសេចក្តីល្អរវាងគ្នានឹងគ្នាព្យាយាមនឹងចិត្តអំណត់ជាគ្រូបង្ហាត់ឲ្យយើងចំណាំបើមិនសាងល្អជាប់ជាប្រចាំទួរស់រយឆ្នាំក៏ឥតបានការញាតិញោមព្យាយាមនឹងគឺជាគ្រូយើងបង្ហាត់យើងឲ្យឧស្សាហ៍ឲ្យនឹកឃើញរាល់ពេលវេលាដែលយើងខ្ជិលពេលខ្លះញោមធ្លាប់ខ្ជិលដឹងខ្លួនឯងញាតិញោមពេលខ្លះធ្លាប់ខ្ជិលធ្លាប់ខ្ជិលហ្នឹងថ្ងៃហ្នឹងដូចមិនទៅទេដូចខ្ជិលហ่ะពេលខ្លះញោមកើតភាពឧស្សាហ៍ទោះពេលនោះលំបាកយ៉ាងណាហាក់តែញោមព្យាយាមមកបានណែញាតិញោមហ่ะអញ្ចឹងបើសិនជា
ពេលដែលយើងខ្ជិលយើងយកធោឧស្សាយកមកដាក់លែងខ្ជិលឡើយញាតិញោមខ្ជិលដោយសារអត់ធោឧស្សាតាហើយបើមានធោឧស្សាលែងមានធោខ្ជិលហើយញោមណាធោខ្ជិលមានប្រមាណញាតិញោមដឹងហ៎មាន1ក្តៅពេក2ត្រជាក់ពេក3ល្ងាចពេក4យប់ពេក5ឃ្លានពេក6ស្រេកពេកញាតិញោមនឹងធោខ្ជិលហើយញោមណាដឹងហ៎អត់ទៀតដល់ព្រឹកពេកអូយចាំបើកថ្ងៃតិចទៅព្រឹកណាដូចមិនទាន់បើកថ្ងៃផងចាំមើលថ្ងៃវាបើកតិចទៅអាចទៅល្មមស្រួលស្រាប់ដល់បើកថ្ងៃចាំថ្ងៃអាសៀលតិចទៅក្តៅអើណាញោមណាក្តៅហ៎ដល់ទៅពេលរសៀលហីចាំយប់ម៉ោងទៅដូចស្រួលបន្តិចតិចសណុកដើរតែម្ដងនៅបើកថ្ងៃរៀងរសៀលអញ្ចឹងដូចរៀងស្អុះបន្តិចដល់ទៅពេលយប់ចាំព្រឹកវិញតែម្ដងទៅតើព្រឹករៀបចេញហីដូចឃ្លានណាចាំហូបបាយហើយសិនហូបបាយសម្រេតតិចសិនណែដូចយើងតាំងពោះដល់ហើយតើតាំងពោះហើយសម្រេតតិចទៅវាស្រក់បាល់ពោះឡើងវិញស្រេកឃ្លានមកទៀតញាតិញោមស្រេកដងនេះស្រេកនេះស្រេកនោះស្រេកនេះស្រេកនោះនឹងឯងធោខ្ជិលណែញាតិញោមដឹងធោខ្ជិលហ៎ញោមណាដឹងដឹងញោមនិយាយហីតើកាយតិចគេបានដឹងអើនេះគឺក្នុងចំណុចនៃពោឆាងគៈធរទាំងឡាយ7ក្នុងចំណុចទី3គឺវិរិយៈទី4បៃតិប្រែមកតែឆ្អែតចិត្តយើងច្រើនលឺតែអញឆ្អែតចិត្តជាមួយកូននឹងតែហ្នឹងអានឹងឆ្អែតបោះញាតញោមផ្សេងណាឆ្អែតចិត្តតែហ្មងកើតមកជាតិនេះបានកូនអាក្រក់ខុសគេឆ្អែតចិត្តតែខ្ញុំហ៎ញាតញោមដែលលឺគេថាអញ្ចឹងហ៎ដែលលើគេពលអូយឆ្អែតចិត្តណាស់កូនស្រីមួយអាលួយដោយប្រហុកដែលលើហ៎ញាតិញោមហីថាអញ្ចឹងគេលោកស្រីស្រីអន់ចិត្តអីប៉ិនអាត្មាលើយាយយាយពលតែអញ្ចឹងមែនតែញាតិញោមណាមួយទៀតបានកូនប្រុសមួយព្រួយអើយព្រួយឥឡូវស្រាប់តែកូននឹងបដើជក់ម៉ាបដើញៀនឆ្នាំបដើសែបគ្រឿងញៀនដើរធ្វើជើងកាឆ្អែតចិត្តហើយខ្ញុំជាតិនេះណាញាតិញោមនឹងឆ្អែតរឿងញាតិញោមមិនមែនឆ្អែតថ្នាក់អរិយៈបុគ្គលទេញាតិញោមថ្នាក់ឆ្អែតចិត្តឆ្អែតចិត្តក្នុងទីនេះសំដៅលើឆ្អែតដោយសេចក្តីល្អមើលព្រះតមានវិភាកមើលញាតិញោមព្រះអង្គបានត្រាស់ដឹងដំបូងក្រាន់តែគង់លើរតនបលាំងបៃតិព្រះអង្គណាញាតិញោមសោយតែបៃតិទេគឺដោយសេចក្តីរីករាយក្នុងសេចក្តីល្អដែលលោកបានធ្វើនោះអស់7ថ្ងៃចុះអំពីរតនបលាំងគង់នៅភីអេសាននៃរតនបលាំងសំឡឹងរតនបលាំងដោយមិនប្រព្រឹត្តភ្នែកអស់7ថ្ងៃយើងធ្វើបានទេញោម7ថ្ងៃអត់ប្រព្រឹត្តភ្នែកគាត់តែយើងសំឡក់គ្នាណាកលាស់ម៉ោងអត់បានទេមែនទេញោមចង់ដឹងតាព្រិចមុនព្រិចមុនសាកលោមមើលអត់បានកលាស់ម៉ោងអាត្មាធ្លាប់សាកជាមួយព្រះអង្គភិនវទីហើយញាតិញោមហ្នឹងហើយសាកគ្រីហើយអត់បានកលាស់ម៉ោងញាតិញោមហើយយើងគិតមើលព្រះសម្មាសម្ពុទ្ធព្រះអង្គសាករហូតក្រន់តែអត់ប្រព្រឹត្តភ្នែកអស់7ថ្ងៃដោយព្រះអង្គសោយវិមុតសកគឺបៃតិព្រះអង្គឆ្អែតដោយសារព្រះអង្គបានត្រាស់ដឹងនៅធរញាតិញោមបៃតិគឺការឆ្អែតចិត្តឆ្អែតដោយន័យឆាប់យល់ឆ្អែតមួយគឺឆ្អែតក្នុងការប្រព្រឹត្តបុណ្យឆ្អែតមួយគឺរីករាយក្នុងការប្រព្រឹត្តសក្តីល្អមានបៃតិរីករាយជាមួយនឹងបៃតិជ្រះថ្លាជាមួយនឹងបៃតិហើយបើអ្នកប្រព្រឹត្តអំពើអាក្រក់នានាផ្សេងផ្សេងញាតិញោមបលំបកៅបលំបកៅមកបនក៏មិនចំបនទៅបាបក៏មិនចង់បាបណាញាតិញោមក៏មិនចំបាបធ្វើសក្តីល្អក៏រីករាយនឹងសក្តីល្អធ្វើនេះក៏មិនទាស់រឿងនេះច្រើនណាស់ញាតិញោមបលំបកៅញាតិញោមដែលស្គាល់ពាក្យហ្នឹងហ៎
បលំបកៅបលំបកៅមិនដឹងឯណាមិនដឹងឯណីណាញាតិញោមមិនដឹងប្រកាសត្រង់ណាត្រង់ណីដូចយើងទៅបន់ចឹងតើនេះបន្តិចទៅស្ដាប់ធម៌បន្តិចទៅដកចិត្តមកទៅស្ដាប់ឯនោះបន្តិចទៅអោះធ្វើនេះបន្តិចដកចិត្តទៅនេះបន្តិចទៅរឿងហ្នឹងឯងគេហៅថាបលំបកៅมันមានភាពប្រកាសម៉ត់ចត់ខ្លួនឯងហើយបើខ្លួនឯងអត់ម៉ត់ចត់ទេញាតិញោមចំណាំមើលចុះរាល់មនុស្សទាំងឡាយដែលភាពជាអ្នកធំលើបុគ្គលនានាញោមជាថៅកែគេញោមជាមេគ្រួសារគេញោមជាប្រធានគេបើពាក្យសម្ដីយើងអត់ប្រកាសបលំបកៅដោយអាត្មាថាអញ្ចឹងចិត្តអត់ប្រកាសពេលខ្លះមិនដឹងភារៈខ្លួនឯងជាអីលេងសើចជាមួយជ្រុលពេកកូនចៅមិនសូវខ្លាចទេញោមចំណាំមើលមើលបើមិនជឿដោយអាត្មាថាពេលខ្លះបើយើងមើងម៉ាត់ចិត្តយើងចង់ដែរតែមិនបលំបកៅធ្វើអីក៏ប្រកាសកូនចៅបែបខ្លាចតិចហើយណាញាតិញោមណាមែនអាត្មានឹងចាស់ទុំជាងញាតិញោមឯងប៉ិនបើញោមជឿសាក់លោមមើលបើយើងធ្វើមេគេណាឧទាហរណ៍មេគ្រួសារមេក្រុមហ៊ុនអីយូរយូរទៅបើយើងរៀងមីបលំបកៅអាចិត្តក៏មិនប្រកាសនិយាយលេងនិយាយសើចមិនដឹងទៅពេលណាធ្វើការមិនដឹងទៅពេលណាប្រកបកិច្ចការកូនចៅមិនសូវខ្លាចញាតិញោមទេតែបើប្រកាសបើម៉ត់ចត់បើនិយាយត្រង់ពាក្យណាដែលនិយាយបានដែលមានប្រយោជន៍សំហាស្ដីនោះគឺពាក្យនោះឯងធ្វើឲ្យអ្នកក្រោមអាវាតយើងខ្លាចយើងគោរពយើងពេលខ្លះក្រណកហេមក៏ស្ដាប់យើងដែរណាញាតិញោមពាក្យមួយថាសំដីណាមានប្រយោជន៍សំហាស្ដីកំហានិយាយនាំឲ្យសាបសំដីជាការក្លិនកលាត់ទោះកហេមស្ងាប់ក៏គេស្ដាប់មកញាតិញោមចង់ឲ្យដល់ចំណុចអាកហេមឲ្យស្ងាប់មកញាតិញោមបានគេស្ដាប់យើងទៀតណាហើយបើយើងអត់ប្រតិជាអត់ប្រកាសដោយខ្លួនឯងទេមិនសូវមានអ្នកខ្លាចគ្រាន់តែគេមិនខ្លាចចោះចិត្តខ្លួនឯងវារីមាយ៉ាងណាណាញាតិញោមណាស្ដាប់បានអត់ញោមបានតើចំណែកទី5ទី5បសុទ្ធិគឺសេចក្តីស្ងប់ស្ងប់ចិត្តមួយទៀតញាតិញោមចិត្តសពថ្ងៃថាស្ងប់អត់តាន់ស្ងប់ទេណាយើងគ្រប់គ្នានឹងណាបន្តែស្ពះលោកនៅដឹងមែនឃើញនៅដឹងមែនប៉ិនចិត្តបែបនៅរតនគិរីក៏មិនដឹងដែរណាញោមណាញោមណាពេលខ្លះស្ពះយើងនៅដឹងនៅមុខដឹងមែនប៉ិនដឹងតែដល់ណាទេខ្លះរត់ដល់ពេញក៏មានខ្លះរត់ដល់ទាំងភ្លៀងបារាវមិញនឹងគេយកខោអាវអីទុកអត់ទេណាញោមណាអានឹងពេលខ្លះស្ពះនៅហ្នឹងរឿងដែលថាស្ងប់ចិត្តឲ្យស្ងប់ត្មងអត់ទាន់ស្ងប់ទេដល់រាប់ណានៅមាននិវរណៈធោះដល់រាប់ណានៅមានសង្ឃយោជនៈធោះចិត្តអត់ស្ងប់ឡើយញាតិញោមនៅតែស្ទុះតណេះស្ទុះតណោះចិត្តមួយកើតមានឡើងចិត្តមួយទៀតរលត់បាត់ចិត្តមួយអកុសលកើតមានឡើងអកុសលទៀតបដិញទៀតចិត្តមួយកុសលកើតមានឡើងអាចញ៉ាំងនៅចិត្តអកុសលដតេឲ្យជ្រះថ្លាក៏បានតែលើរឿងថាឲ្យស្ងប់ប្រកបតែម្ដងអត់មានទេញាតិញោមស្ងប់នេះព្រះដ៏មានពភិបងត្រង់ប្រកាសសម្ដែងហើយណត្ថិសន្តិបរังសុខังពុំមានសេចក្តីសុខដតេក្រៃលែងឯណាជាងសេចក្តីស្ងប់ទេញោមញោមអើយអត់មានសេចក្តីសុខដតេក្រៃលែងជាងសេចក្តីស្ងប់ទេណាញាតិញោមស្ងប់នឹងគឺជាសេចក្តីសុខស្ងប់ចិត្តចាអំពើបាបស្ងប់ចិត្តចាអកុសលស្ងប់ចិត្តចាអំពើដែលមិនជាប្រយោជន៍សម្រាប់សង្គមជាតិរបស់ខ្លួនឯងសុខចិត្តឲ្យចិត្តនឹងស្ងប់តែឲ្យរីករាយក្នុងសេចក្តីល្អពេលខ្លះចិត្តអត់ស្ងប់ដេកក៏មិនសូវលក់ញាតិញោមអាបជាប្រាប់ញាតិញោមបើចិត្តអត់ស្ងប់ដេកក៏អត់សូវលក់ដែរហើយបើចិត្តស្ងប់ដេកក៏លក់ស្រួលដែរញាតិញោមហើយបើចិត្តមិនស្ងប់ទេបន្តិចទៅរឿងអារឿងគេសោះហ្នឹងពេលខ្លះយកមកឆ្លោះគ្នាឯងញាតិញោមដែរឃើញទេព
េលខ្លះរឿងគេសោះនិយាយទៅនិយាយមកឆ្លោះគ្នាឯងនេះពេញដីញាតញោមហើយគេនោះនៅប្អិនដឹងអីផងហ្នឹងឯងនេះនៅមនុស្សឆ្លោះពេញទឹកពេញដីពេលខ្លះកាសែតអាននៅហ្នឹងអ្នកដែលទួក្នុងកាសែតនៅរតនគិរីនៅមណ្ឌលគិរីឯងនេះអានតែគ្នាឯងទាស់តែគ្នាឯងនេះញាតញោមមួយទៀតគេវាយបុកក្នុងទួទោះអ្នកនៅក្រៅទួទោះចាក់ចុះចាក់ឡើងបែកមុខគេដែរញាតញោមវាបបាយអញ្ចឹងរឿងហ្នឹងញាតញោមគេវាយគ្នាវាយបុកក្នុងទួទោះអ្នកក្រៅនៅតាមកាហ្វេតាមអីឆ្លោះទាស់តែងគ្នាដែររឿងហ្នឹងឯងដែលថាកាលណាមិនស្ងប់ហើយធ្វើអីក៏មិនបានញោមស្ដាប់ធម៌អញ្ចឹងដែរបើញោមអត់មានបស្សតិគឺការស្ងប់នឹងទេគឺមិនអាចស្ដាប់ធម៌បានហើយមិនអាចស្ដាប់ធម៌យល់ទេណាស់ញាតញោមស្ដាប់មិនបានស្ដាប់មិនយល់ទេញាតញោមបើតាំងចិត្តស្ងប់ស្ងប់ស្អាតហ្នឹងបានន័យថាពេលដែលស្ងប់អត់ឮសំឡេងអីទាំងអស់ឮសំឡេងធម៌មួយមុខគត់អាហ្នឹងគេហៅថាកំពុងតែស្ងប់របស់ញាតញោមឯងស្ងប់ដើម្បីស្ដាប់ធម៌ទៅបានព្រះអង្គថាណតិសន្តិបរិង្គសុខੰងហ្នឹងអត់សុខมันមានសក្តីសុខដល់ទេណាក្រៃលែងជាងសក្តីស្ងប់គឺការស្ងប់ចិត្តចាអំពើបាបទាំងពួងអញ្ចឹងបានអាត្មាប្រាប់ញោមថាជាពាក់គេຕົកនៅផ្ទះទៅហើយរឿងចៅរឿងកូនរឿងសុខភាពឯងຕົកនៅផ្ទះតែមកនេះធ្វើចិត្តឲ្យស្ងប់ដើម្បីស្ដាប់ធម៌ណាញាតញោមស្ដាប់បានអត់កុំតោមមនុស្សរឿងកូនរឿងចៅຕົកនៅផ្ទះចាំដល់ផ្ទះចាំលីទៀតញាតញោមណាបានកុំដល់ផ្ទះកុំប្រលះញាតញោមកុំតិចតាលោកប្រាប់អញតែដល់ផ្ទះលះឲ្យណានេះទៀតមកស្ដាប់ធោះយើងស្ងប់បន្តិចហ្នឹងមែនទេញាតញោមធ្វើចិត្តឲ្យវាស្ងប់ប្រះចាក់នៅលោភៈប្រះចាក់នៅទោសៈចិត្តនឹងឲ្យស្ងប់ហើយស្ងប់ចិត្តនេះញាំងសັດរហូតដល់ព្រះនិព្វានក៏បានញាតញោមមើលហើយរហូតដល់សុខតែមួយដែលព្រះអង្គលោកសរសើរមើលសេចក្តីណាដែលសុខត្រៃលែងជាងសេចក្តីស្ងប់អត់មានទេណាញាតញោមបើយើងខឹងគេយើងឈ្នាននេះច្នៃនឹងគេយើងគុំគួននឹងគេរាល់ពេលរាល់វេលាសំបីដេកក៏មិនស្រួលដែររាល់ល្បិចយ៉ាងម៉េចគិតដើម្បីយាយីគេក៏មកគេមានជាងខ្លួនរោគយ៉ាងម៉េចដើម្បីឲ្យគេវិនិច្ឆ័យជាងខ្លួនចិត្តវាអត់ស្ងប់ណាញាតញោមណានឹងបស្សតិញោមណារាក់រាក់ឲ្យញោមស្ដាប់ចំណែកទីប្រមាណមិញហ្នឹងខ្ញុំមកសួរមើលអ្នកស្ដាប់ទាំងអស់គ្នាហ្នឹងទី3ហ៎អីទៅ3ឡើយ3តាំងនៅ40នាទីឥឡូវ1ម៉ោងឥឡូវហើយនៅ3ទៀតមែនញោមទីប្រមាណញោមឥឡូវស្មារតីរាប់ដល់ទៀតណាទី1សតិទី2ធម្មវិជ្ជៈទី3វិរិយៈទី4បៃតិហើយទី5មិញហ្នឹងស្អីគេបស្សតិសេចក្តីស្ងប់ចិត្តអញ្ចឹងទីប្រមាណនេះទីមកដល់ហ្នឹងទីប្រមាណនេះទី5អញ្ចឹងទី3វិញទី3ដល់អាត្មាហ្នឹងម៉ោង9យប់ហ្នឹងហើយចេះតែលេងល្បិចមួយលោកចង់ឲ្យលោកទេយូហ្នឹងហើយចំណែកទី6សមាធិដែលលើពាក្យសមាធិញាតិញោមទី6ហ្នឹងដែលលើហ្នឹងសមាធិសមាធិនឹងប្រែមកថាតម្កល់ចិត្តញោមអើយឈឺកតម្កល់ចិត្តណាញោមណាឈឺនឹងជំនួសញោមក្អកមុខនេះទេឈឺនឹងបើគឺយើងតម្កល់ចិត្តតម្កល់ចិត្តនឹងអីតាំងចិត្តតម្កល់ចិត្តសមាធិនេះមាន3ប្រភេទមានហីណៈសមាធិ1គឺសមាធិបែបថ្នាក់ទាបទី2មជ្ឈមៈសមាធិគឺសមាធិបែបកណ្ដាលទី3បណៃតាំងឬបណៃតសមាធិសមាធិបែបឧត្តមយើងពេលឥឡូវនេះ
ថ្មែជឿថាបើមានមានត្រឹមតែហើយអ្នកសមាធិសមាធិថ្នាក់ទាបរឿងឧត្តមសមាធិថ្នាក់ដល់ខ្ពស់មានតែព្រះអរិយបុគ្គលទេតែយើងបែបរមឃើញទេថ្នាក់ខ្ពស់ណាញោមណាបាទទៀបនឹងដឹងយ៉ាងម៉េចថប់ផងតម្កល់ចិត្តសពថ្ងៃនឹងពាក្យថាតម្កល់ចិត្តតម្កល់ឲ្យអត់ដកវិញណាញាតញោមញោមញោមឯងតម្កល់ចិត្តតម្កល់អត់ដកវិញណាញាតញោមតម្កល់ជាប់ឲ្យលែងដកមកវិញឯងឧទាហរណ៍តម្កល់ចិត្តដើម្បីសុំ8គឺសុំ8អត់មានថយមក5វិញបានទេយើងឥឡូវខ្លះអត់ទេណាពេលសុំ8ដូចមិនសូវស្រួលថ្ងៃហ្នឹងសុំដល់5បានហើយបែរងាយបានពេលខ្លះណាញាតញោមតែបើគេតាំងចិត្តតែតម្កល់តែក្នុងចិត្តតម្កល់ទុកក្នុងសិល8គឺ8អត់ដកទេនឹងគេហៅថាសមាធិដោយតាំងចិត្តអត់មានដកមកវិញទេអត់មួយទៀតបើតម្កល់ចិត្តតែដើម្បីស្ដាប់ធម៌ក្នុងពេលហ្នឹងវេលាហ្នឹងវេលាណាក៏ដោយម៉ោងធោះគឺញោមតម្កល់ចិត្តតែត្រូវតែស្ដាប់ទោះរវល់យ៉ាងណាក៏មិនខានដែរអាហ្នឹងគេហៅតម្កល់ចិត្តទោះឈឺសោកចិត្តយកកន្ទែលមកដាក់សម្រាប់ឲ្យសម្រាប់ឲ្យស្ដាប់ធោះទៀតណាញាតញោមទោះរវល់សោកចិត្តយកវត្ថុមកដាក់នៅចង្កេះដាក់កាសក្នុងតិចសោកចិត្តទៅដាំបាយសោកចិត្តទៅដាំស្លោសោកចិត្តធ្វើនេះធ្វើនោះដោយសារអីដោយសារតម្កល់ចិត្តអត់ដកហ្នឹងគេហៅថាសមាធិតាំងចិត្តតម្កល់ដល់ជាប់គឺមិនដកមកវិញទេស្ដាប់បានអត់តើនឹងគឺតម្កល់ចិត្តឲ្យមាំញាតញោមពេលដែលយើងតាំងចិត្តតម្កល់ចិត្តឲ្យមាំដូច្នោះធ្វើអីក៏សម្រេចដែរដូចគេធ្វើផ្ទះអញ្ចឹងជាងផ្ទះគេធ្វើផ្ទះគេតាំងចិត្តឲ្យគេតម្កល់ចិត្តគេសមាធិបើសិនគេអត់តាំងចិត្តអត់តម្កល់ចិត្តគេធ្វើផ្ទះអត់បានឲ្យញោមនៅទេជាងណាញាតញោមហាអ្នកដែលគេកាន់ការងារដូចជាគ្រូបរិញ្ញាបើគេមិនតម្កល់ចិត្តគេមិនតាំងចិត្តក៏កូនសិស្សអត់ចេះដែរទេសនានឹងបើអត់តាំងចិត្តអត់តម្កល់ចិត្តអត់សមាធិទេញោមដឹងស្ដាប់ធម៌អីទេណាញាតញោមណាមែនមែនញោមបំទេសឯណាសកវាបការមរំពេញទឹកពេញដីឡូវហ្នឹងបើដោយសារតម្កល់ចិត្តក្នុងសមាធិដូចគ្នាប៉ុន្តែសមាធិយើងគឺបែបហីអ្នកសមាធិថ្នាក់ទាបចំណែកញោមស្ដាប់ធម៌អញ្ចឹងដែរបើញោមស្ដាប់ធម៌អត់សមាធិក៏ស្ដាប់មិនបានដែរញាតញោមសូមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ប្រវត្តិព្រះមហាសាវកជាបន្តទៀតសូមអនុមោទនីក៏ស្ដាប់មិនបានដែរញាតញោមញោមអើយសមាធិនឹងបាននៅបញ្ញាណាញាតញោមណាកើតមាននៅបញ្ញាតម្កល់ចិត្តមកអត់ដកមកវិញទេអត់មានថ្ងៃណាមួយគេអោសទាញតែនិយាយជុំស្ដាប់ទោះស្ដាប់ចម្រៀងឯវល់ថ្មីថ្មីឥឡូវព្រោះក៏អត់ដកដែរណាញោមណាដកអីញោមបើគេឧទាហរណ៍គេប្រាប់តែយាយអើយជប់ស្ដាប់ធម៌ទៅណែយាយស្ដាប់យូរមកហើយគ្មានឃើញចេះវិរិយៈមួយផងហ្នឹងអញ្ចឹងជប់ស្ដាប់ធម៌ទៅណែយាយណាឥឡូវស្ដាប់ចម្រៀងវិញកែលោចេះច្រៀងឆ្លងឆ្លើយជាមួយតាណាព្រមស្ដាប់វិញណាញោមញោមខ្លះក៏ស្ដាប់ធម៌បានតែស្ដាប់តែមិនបានយល់មិនបានចាំប៉ិនថ្មជឿញាតញោមធ្វើអីក៏ដោយធ្វើរាល់ថ្ងៃយ៉ាងម៉េចក៏ដោយក៏យល់មិនតិចដែរមែនទេញាតញោមណាបើកុំអោយអត់សោះណាស្ដាប់វាដូចប្របាក់ស្ដាប់ណាស់ធរប៉ិនបំមនីប៉ាឡាបែបមិនប្របាក់ឯងស្ដាប់ធរញាតញោមថាស្រែកតែលើចំទៅដឹងតែខឹងតែខឹងស្ដាប់បានណាញោមណាមែនទេថ្មទេរាល់ថ្ងៃអញ្ចឹងតែនិយាយកតញ្ញូទៅគេរៀងខឹងតែកូនចៅខឹងបានទេតែគេស្ដាប់បានណាញាតញោមគេខឹងយើងបើសិនជាគេស្ដាប់បានគេមិនអន់ចិត្តជាមួយយើងទេទេសនាពយល់ញាតញោមទាញរបៀបណាដែលរយៈសម្រាប់ញោមមិនសូវចេះធោះឲ្យយល់ធោះពេលណាដែលញោមយល់ហើយញោមស្ដាប់បានញោមតានេះធោះទេសនាព្រោះហេតុតា
ស្ដាប់បានហើយរបៀបដែលចោះងូទឹកគេមិនមែនចោះទៅដល់កដាលតលេងូទេញាតិញោមនៅយើងមានតលេហ្នឹងដែរជីទៅដល់តលេងូទឹកកដាលតលេញាតិញោមដែរហើយក៏គេចោះពីច្រាំងតលេទៅម្ដងតិចម្ដងតិចទឹកល្មមធម្មនគេងូធម្មនហ្នឹងមែនទេញោមញោមមែនអត់គេមិនដែរជីទុកកដាលតលេទៅដល់ហក់ផ្លន់កដាលតលេងូដែរកក់សាប៊ូមិនទៅកក់កដាលតលេពេលក្នុងកដាលទឹកហ្នឹងញាតិញោមដោះកែយ៉ាងម៉េចទៅអញ្ចឹងគេអត់ដែរងូតអញ្ចឹងទេគឺគេចុះពីច្រាំងតលេម្ដងតិចត្រឹមក្បាលជង្គង់ត្រឹមចង្កេះត្រឹមទ្រូងត្រឹមកអាយជាមួយបានក៏គេមួយទៅក្រោមទៅគេងើបទៅវិញដោះកែដែរធម្មតាទៅការស្ដាប់ធម៌ដូចគ្នាបើមិនទាំងចេះផងប្រងស្ដាប់ភ្លាមអភិធម្មតងធ្វើម៉េចយល់ញោមហាញោមត្រូវមិនត្រូវញោមហើយបើយើងឈានចូលម្ដងតិចម្ដងតិចស្ដាប់ទៅតិចម្ដងតិចម្ដងយូរទៅព្រោះទៅព្រោះទៅហើយបើថាអត់ដែលចេះស្ដាប់ទេចូលទៅអភិធម្មអូយពិបាកស្ដាប់ធម៌ណាស់ចេញមកវិញឯងខ្ញុំច្រៀងទៀតណាញោមណាមែនមែនញោមយ៉ាងហើយអញ្ចឹងសមាធិតម្កល់ចិត្តកុំដកណាញោមណាព្យាយាមយ៉ាងហោចណាស់បើញោមអត់ចាំថាវិរិយអំបាញ់មិនសួរតែអត់ចេះចេះតែ2នាក់នឹងនិយាយបើតាតាអាត្មាជឿចេះទាំងអស់បើចេះបន្តិចមែនថ្ងៃក្រោយញោមស្ដាប់ឬលោកទេវិរិយទៀតដឹងហ៎បើគេទេទៀតដឹងហ៎បើលោកសំដែងទៅថាវិរិយប្រែតែម៉េចដឹងហ៎ដឹងក៏មិនហ៊ានថាហ៎នឹងហើយចឹងអាចដឹងញាតិញោមអាចយល់ហើយអាចដឹងថានេះធ្លាប់ទេធ្លាប់សំដែងត្រង់នេះនឹងឯងគឺតាំងចិត្តដោយមិនដកថយណាញាតិញោមវិរិយសមាធិហ្នឹងញាតិញោមណាទីប្រមាណទី6ទី6ឥឡូវចូលទីប្រមាណ7ហ្នឹងហើយទី7តាំងទី7ចប់ហ្នឹងណាចប់ដោយលោកកត់លេខ7ហ្នឹងញាតិញោមអើហ្នឹងហើយអញ្ចឹងក្នុងវិលាទី7ថ្ងៃនេះទី7ដែរណាទី7ពោជាងកៈ7លោកកត់ដេក7កកដាខែ7ហី7ច្រើនម៉េចអញ្ចឹងចប់ត្រឹមលេខ7ណាញាតិញោមពោជាងកៈ7គឺឧបេក្ខាស្មើញាតិញោមកុំស្រឡាញ់ចិត្តថាចិត្ត1ស្រឡាញ់បងប្អូនខាងនេះចិត្ត1ស្រឡាញ់បងប្អូនខាងនោះអត់ទេចិត្តស្មើកុំថាវត្តនេះក្រាន់បើណាវិន័យត្រឹមត្រោះវត្តនោះកុំអោយតែត្រឹមត្រូវណាញោមណាកុំប្រកាន់អញ្ចឹងអាហ្នឹងមិនមែនអូបេខាទេញាតិញោមត្រង់ដែលយើងយកចិត្តមកថាអវ័យក៏ដោយព្រះពុទ្ធជាម្ចាស់តែមួយយើងដោយសាររឿងអញ្ចឹងតែឆ្លោះគ្នាទេញាតិញោមលោកវត្តនេះល្អជាងលោកវត្តនេះវត្តនេះប្រកែជាងវត្តនេះព្រះវត្តនោះប្រកែណាព្រះវត្តនេះកុំអោយតែប្រកែដំបងឡើយលោកឯណាញោមលោកនេះប្រកែលោកនោះមិនសូវប្រកែយូរទៅព្រះត្មងព្រះវត្តនេះប្រកែព្រះនេះមិនសូវប្រកែហើយម៉េចព្រះប្រមាណអង្គមកផាត់តកាប់នឹងញោមញោមព្រះប្រមាណអង្គបើហើយ5អង្គឥឡូវហ្នឹងបាន4អង្គនៅម្អងទៀតមិនទាន់ត្រាស់ប៉ុន្តែឥឡូវនេះសាសនានឹងព្រះអង្គណាញោមសាមណគោដំញោមហើយចាំបងញោមថាព្រះវត្តនេះប្រកែព្រះវត្តនេះមិនប្រកែមិនចោតព្រះសាមណគោដំយើងនឹងអត់ប្រកែញោមអីណាញោមអូបេខានឹងគឺចែកឲ្យស្មើព្រះសង្ឃឥឡូវនឹងច្រើនអញ្ចឹងឯងញាតញោមពុទ្ធបរិស័ទនឹងច្រើនអញ្ចឹងឯងលោកនេះក្រាន់បើទៅលោកនោះទៅដល់តែពេលទៅឡើងក្រាន់បើថាអត់ក្រាន់បើនេះមិនកើតទៅអញ្ចឹងណាញាតញោមគេថាឆ្អិនក្បាលហូបក្បាលឆ្អិនកតុយហូបកតុយអានឹងអត់ល្អទេញាតិញោមសុកចិត្តឲ្យឆ្អិនទាំងអស់ចាំហូបវាឆ្អែតណាញោមណាមែនមែនញោម
បើខ្ញុំឆ្អិនក្បាលហូបដល់ក្បាលហូបដល់ឆ្អឹងហ្នឹងជក់ញោចញោចទៅគេខ្លួនមិនតាន់ឆ្អិនផងឯងឆ្អិនក្បាលហូបក្បាលបាត់ដល់កតុយយកតាកតុយសម្រាប់បក់ទឹកបោះត្រីហ្នឹងមានសាច់ឯណាអញ្ចឹងចាំឆ្អិនទាំងអស់ចាំហូបទៅបែបឆ្ងាញ់ជាងឯញោមអីតែញោមកំប្រកាន់ញោមកំថានេះវត្តនេះចេះវត្តនោះចុះវត្តនេះមិនល្អវត្តនេះល្អវារឿងដែលល្អរឿងខ្លួនឯងឯញោមកំបច្ចោតអ្នកដតីនោះរឿងដែលល្អរឿងដែលប្រសើររឿងខ្លួនឯងជាអ្នកគោរពប្រណិប័តបើខ្លួនឯងមិនប្រសើរខ្លួនឯងមិនស្អាតផងតើអ្នកណាអ្នកញ៉ាំងខ្លួនឯងឲ្យស្អាតជាងខ្លួនឯងញ៉ាំងខ្លួនឯងណាញោមមកស្ដាប់ធម៌ហ្នឹងមានអ្នកដាស់តឿតឲ្យមកអត់ញ៉ាំចិត្តខ្លួនឯងមកតែមួយហ្នឹងឯងទាំងអស់គ្នាហ្នឹងហ៎មិនមែនគេទៅអញ្ជើញ3 4ដងបានមកទេមែនតែអ៊ំអើយអញ្ជើញមកស្ដាប់ធម៌មកអ៊ំណាលោកមនិកប៉ាឡោមកណាអ៊ំណាមកមកអ៊ំណាអើយដូចរវល់ហើយដឹងបានទៅអត់យីមកមកថាមកមកអាហ្នឹងវាអត់ក្រាន់បើទេណាញាតិញោមតើតាំងចិត្តឲ្យស្អាតស្មើកុំស្រឡាញ់វត្តនេះស្អប់វត្តនេះណាញោមណាធ្វើបន់កុំប្រកាន់ធ្វើបន់ប្រកាន់ធ្វើមិនប្រយោជន៍ទេញោមធ្វើបន់ដែលល្អឲ្យតែពាក្យថាប្រសង់សាសនាប្រពុតមានហីនិយានមានមហាយានញាតិញោមមានថេរវាទគ្រប់សពទាំងអស់ប៉ុន្តែអ្វីក៏ដោយគោលការណ៍បំផុតសត្វលោកទាំងឡាយរួចចាក់ទុកដោយធម៌របស់ព្រះដែលមានវិភាកជាអង្គម្ចាស់ណាញាតិញោមនឹងក្នុងចំណុចអពេខានធ្វើចិត្តឲ្យស្មើស្រឡាញ់កូនក៏ស្រឡាញ់ស្មើដែរបើស្រឡាញ់មួយស្អប់មួយកូនដែលត្រូវស្អប់នោះតែញោមស្រឡាញ់ពេលខ្លះវាត្រូវខកចិត្តខកចិត្តត្រូវពឹងតែកូនអត់សូវស្រឡាញ់គេបែរវេមកថាវិញម៉ែម៉ែកិនស្រឡាញ់កូនពៅម៉ែឯងខ្លាំងហើយឥឡូវមិនមករកខ្ញុំទៅអីអានឹងដល់តែពេលហ្នឹងបានយើងឆ្អែតចិត្តតែញោមឯងឆ្អែតមួយទៀតមិនមែនបៃតេដូចមិញឆ្អែតត្រង់ថាអូឆ្អែតចិត្តហើយអញខំបកើតខំចាំបែរមកអញ្ចឹងណាញាតិញោមដោយសារអីស្រឡាញ់វាមិនស្មើហើយញាតិញោមទាំងអស់ណាអាត្មាទាយទុកមានញោមខ្លះស្រឡាញ់កូនលំអៀងឡើយហ្នឹងមែនមែនប៉ិនមានលឺមាត់ណាញោមណាប៉ិនមែនអ្នកភូមិសាមគ្គីហ្នឹងទេគេសរសើរសាមគ្គីគ្នាទេភូមិនេះឯងញោមហ្នឹងហើយបែបម៉េចទេញោមណាប៉ុន្តែបើស្រឡាញ់កូនលំអៀងគឺអត់មានអពេខានឹងទេព្រហ្មវិហារធម៌មានធម៌នឹងដែរតាញាតិញោមមនុស្សសត្វទាំងអស់មានអពេខាដូចគ្នាមិនឯងបានជាតិវណ្ណៈខ្ពស់ឃើញគេទៀតថោកអន់ថយអន់ក្រចូលចិត្តសែបគប់អ្នកមានអ្នកមានស្អប់ខ្ពើមអ្នកក្រខាក់ស្ដោះចំពោះអ្នកក្រមិនអញ្ចឹងទេញាតិញោមប្រសង់ដូចគ្នាមិនពុតបរិស័ទមានតបនពុតបរិស័ទអ្នកមានឯពុតបរិស័ទអ្នកក្រនិមន្តមិនខ្ចីមកមិនអញ្ចឹងទេណាញាតិញោមចែកស្មើគ្នាទាំងក្រហាស់ទាំងបព្វជិតមានអពេខាធោដូចដូចគ្នាណាញាតិញោមប្រមាណហើយញោម7ហើយញោមណា7ហើយអ្នកអាត្មាបច្ចៈក្នុងពុជាង្គៈហ្នឹងទាំងឡាយ7យ៉ាងហ្នឹងពេលដែលព្រះដំមានវិភាកព្រះអង្គសម្ដែងប្រារព្ធជាមួយនឹងព្រះមហាកាសបៈចប់រោគទាំងឡាយរបស់លោកដែលមានក្នុងខ្លួនណាញាតិញោមដែលមិញអាត្មាលើកឡើងតែលោកអាពាតពេលដែលស្ដាប់ពុជាង្គៈចប់ជាតែហ្មងញាតិញោមមើលតែញោមស្ដាប់ចប់បែបឈឺចង្កេះហ្នឹងញោមណាមែនទេឈឺចង្កេះហ៎ញោមតែញោមក្នុងទឹកហ្មងដែរហ្នឹងហើយពេលព្រះមហាកាសបៈស្ដាប់ធម៌ព្រះអង្គចប់ព្រះមហាកាសបៈជារោគណាស់ដែលរោគមុននឹងសម្ដែងធម៌ដែលព្រះអង្គមកសួរសពទុកបាញ់មិញញាតិញោមនៅបព្វលិកុហាហ្នឹងពេលដែលនៅទីហ្នឹងព្រះអង្គមកសួរថាម៉េចហើយកាសបៈបើប៉ិនព្រះអង្គអើយកំឡុងដាបហើយណាព្រះអង្គចុកណាស់វេទនាណាស់
ធ្វើម៉េចប្រព្រឹត្តនៅកាយពលបានល្អប្រសើរទៅបានព្រះអង្គសម្ដែងថាពោឆាងគៈ7នេះកើតមានឡើងគឺជាធម៌ញ៉ាំងឲ្យត្រាស់ដឹងគឺជាធម៌ដល់នៅព្រះនិព្វានគឺជាធម៌ញ៉ាំងមនុស្សឲ្យយល់ច្បាស់ពេលដែលស្ដាប់ទៅញ៉ាំងឲ្យយល់ច្បាស់ទៅលែងអាពាធទៅញាតិញោមជារោគអាពាធនឹងទៅហើយញោមជារោគជេរនឹងដែរណាញោមណារោគជេររោគខឹងរោគចំណែនរោគដែលធ្លាប់ជាមន់ជាទីរោគដែលធ្លាប់ប្រកែខាងជើងឯកបែកខាងរឹងល្ងងដំឡឹងប្រឹងចុះញោមនៅណាបោះចោលអស់ទៅណាញោមអនុមោទនាអាចីអស់ទៅរោគហ្នឹងណាញោមណាជប់មានរោគហ្នឹងជាពិសេសរោគមួយទៀតគឺរោគទាំងឡាយដែលកើតមានក្នុងរាជកាយរបស់ញាតិញោមហ្នឹងការស្ដាប់ធម៌ហ្នឹងព្រះអង្គសម្ដែងជាមួយព្រះមហាកាសបៈលោកជារោគក្នុងគណៈពេលដែលលោកជាលោកជានៅរោគនឹងភ្លាមញាតញោមធូបដងរបស់លោកអត់បោះចោលទេក្នុងចំណុចទី3របស់លោកនោះគឺតែងតែនិមន្តបណ្ឌបាតជានិចបណ្ឌបាតទៀតញាតញោមប៉ុន្តែរឿងហ្នឹងវែងទៀតណាស់ស្លេះប៉ុណ្ណឹងចុះណាញោមណាស់បច្ចៈប៉ុណ្ណឹងបានហើយសូមអនុមោទនាព្រោះការសំដែងពធទេសនាអញ្ចឹងសូមអធិស្ឋានពុទ្ធបរិស័ទផងក្រែងលោកការសំដែងទៅជាពិសេសអត្ថាធិប្បាយបរិយាយពុឆាងកៈហ្នឹងគឺធរជ្រៅតែអាត្មាសំដែងធររៈជួនញាតិញោមអ្នកដែលមិនសូវចេះធរដើម្បីបានយល់បានដឹងការសំដែងមានការខុសឆ្គងជ្រុលជ្រោះដោយចំណុចណាខ្ញុំសូមគាត់ទឹកប្រទេសទឹកចិត្តប្រគល់ម្ចាស់ញោមញាតសូមអភ័យទោសដោយសេចក្តីអនុគ្រោះចំពោះអាត្មាភាពអ្នកសម្ដែងពធផងនិងសូមប្រគេនបុណ្យកុសលញាតញោមពុទ្ធបរិស័ទប្រគល់ម្ចាស់ទាំងអស់ព្រះអង្គញាតញោមគ្រប់គ្នាសូមឲ្យជាអ្នកបរិបូរដោយតែទៅនឹងសេចក្តីសុខនិងសម្បូរដោយសមាទិដ្ឋិទីបំផុតនៃជាតិអស់ទៅនឹងអសវៈធរដល់ព្រះនិព្វានគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់គ្នាអនុមោទនា